អ្នកខ្លះខមមិនដល់ថាថាប្រែងជ្រុលប្រែងជ្រុលទៅលែងហ៊ានបែបតំណងអៀនអត់ទេបងប្អូនគ្រាន់តែមិនទាន់ចង់បច្ចែងតែថ្ងៃនេះកុំឲ្យបងប្អូនទៅពេកទៅពើសុំសាមម្នាក់មួយចាមើលតែភេកខ្ញុំទៅសេថាម៉េចទៅដឹងហើយបងប្អូនចាមើលតែភេកខ្ញុំទៅសេខិតសែនថាម៉េចទៅបងប្អូនដឹងហើយចាតោះសូមឲ្យបងប្អូនជួយសាមម្នាក់មួយសូមបីថ្ងៃនេះកូនចៅទាំងអស់ចាមានរបៀបមានរបៀបខ្ញុំជួយសួយសួយខ្លែមកក៏ទៅបួមកមកអូស្រីខ្មែរអីក្បាប់ពោះអីក៏ហើយសាប់លេងខ្លែមិនវល់ជប់ទៅទៅអពុកមិញមិនសិនទៅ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 តែមិនទៅមើលតែកូនចៅដឹងហើយពាក់លើកូនលើចិត្តទុយមួយណាទុយមួយតើកូនតើទុយមួយតើឡូតោះសញ្ញានាំផែនតែមើលហ្មងតោះឥឡូវកុំបងអូនជួយចាក់ទូរស័ព្ទខ្ញុំខ្ញុំនំទៅម្ដងមិញអញ្ចឹងទៅយើងតោះខ្ញុំនាំបងអូនแฟนๆទាំងអស់ចាແນ່ទៅតែខ្ញុំក៏ស្លៀកចឹងណាណាចាតោះបងប្អូនខ្ញុំនាំបងប្អូនទៅមើលណាខ្ញុំកាន់ភេកខ្ញុំមួយកាន់ភេកមីមួយចាខ្ញុំកាន់ភេកធំមួយកាន់ភេកតោះបងប្អូនទាំងអស់គ្នាឃើញម្នាក់នោះផោថាគេដកវិញស្អីគេបងចង់និយាយពីអីគេអត់ទេបងចាឲ្យខ្ញុំអត់ដល់ដឹងថាបងចង់និយាយពីអីខ្ញុំអត់យល់ទេបើផឹកសម្រស់10គីឡូធ្វើ BA បានអត់អូយបងឲ្យបងចាមិនឲ្យមើលអ្វីមួយឲ្យមើលអ្វីមួយអីគេណាំងនេះអីគេណាំងនេះអីគេណាំងអូយឃើញនំជួយសាមម្នាក់មួយបងប្អូនថ្ងៃនេះនោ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 ះមនុស្សល្អគឺទេវតាតាមថែរក្សាចាមនុស្សអត់ល្អកុំថាឡើយទេវតាសំបីតែខ្មោចក៏ស្អប់ដែរចាបើប៉ុណ្្នឹងមិនដាហើយបងញងហើយសួរស្អីអត់មានហើយខ្ញុំចង់ទៀតបានទេអូនណាយកអត់បងញងខ្ញុំអត់ខ្ញុំអត់មានអញ្ចឹងឯងបងខ្ញុំមានងាររបស់ខ្ញុំឥឡូវខ្ញុំគឺជា BA សម្រោអបអសាតោបងយ៉ាអបអសាតោម៉ាមេអបអសាតោលោកចំទាវអូច្រើនណាស់ព្រះអង្គចាអបអរសាទរលោកជំទាវអកញ្ញាចាលោកប្រិយាអូយប្រុសណាឈ្មោះសាហាវណាឈ្មោះឈ្មោះសំបីតែភេកស្រីញងឯនឹងអបអរសាទរក៏មកខេតដែរយីមែនយីមែនសំបីភេកស្រីញងក៏មានជីវិតវិញណា BA សម្រាប់ញងចាហ្នឹងឯងហៅចឹងមិនខ្ញុំទទួលស្គាល់ខ្លួនឯងណាបងខ្ញុំស្វែងរកខ្លួនឯងយូរហើយ BA សម្រាប់ដែលគេតែងធ្វើបានខ្ញុំអត់ចង់និយាយរកយើងទៀតទេអងថ្ងៃនេះខ្ញុំឡាយទាំងភាពភ័យព្រួយខ្លាចតែគេវាយដំធ្វើបាបនិយាយរួមខ្ញុំចង់ដាក់ច្បាប់ឈប់កម្មការយើងច្បាក់ជាច្រើនហើយបងប្អូនកូនចៅជាច្រើនវាយព្រួតធ្វើបាបទោះបីថាយើងជារបស់យើងក៏យើងនៅតែឆ្លើយថាជារបស់គេដែរចាអបអសាទរបងយ៉ាសាដាច់ដៃចោលចុយអូយខ្ញុំនិយាយមែនហ្វេនគ្រប់ត្រមកមេដល់ថាសាដាច់ដៃចោលបងប្អូនទាំងអស់គ្នាចានេះគឺជារាជក្រឹត្យដែលបានទទួលចា
ព្រះរាជក្រឹត្យណាបងប្អូនដែលបានទទួលចាមកដល់ដៃមកមាខ្ញុំនិយាយមែនតាំងពីថ្ងៃដំបូងដែរគ្រាន់តែគេផ្ញើរាជក្រឹត្យមកតាមសារក៏គាត់មិនបវលផោផងដែរសារអីព្រោះគាត់មិនទាន់បានទទួលមកដល់ដៃគ្រាន់តែគាត់មានខាងដូចថាគាត់ផ្ញើមកតាមរយៈ Messenger អញ្ចឹងណាផ្ញើប្រាប់អីចឹងណាថាបានអីចឹងក៏គាត់អត់ទាន់ផោដែរចាប់ប៉ុតខ្ញុំប្រាប់ជម្រាបបងប្អូនអរគុណថានចេអីអូកុំយ៉ាងគឺខ្ញុំចង់និយាយដល់អរគុណទៅដល់និយាយទៅមកមានទៅនិយាយអីចឹងទៅនិយាយមួយទៅតែកណ្ដាប់បាននិយាយចេញអញ្ចឹងណាបើតែចឹងគេថានិយាយពីខ្លួនទៅនិយាយតគឺត្រូវតែទទួលនៅក្នុងខែ4ក្នុងមុនវាឆ្នាំខ្មែរវាត្រូវនៅនិយាយរបស់យើងខែឆ្នាំរបស់យើងតែម្ដងវាត្រូវហុងជួយខ្លាំងមែនតើចឹងមកតែបានពេលនេះក៏អីដែរក៏អរគុណមិនខ្លាំងទៅដល់ចាអឺអូមានតែជិះនិយាយជិះនិយាយមកជិះនិយាយនេះអត់ជិះនិយាយមែនតាដល់ពេលចឹងអត់ដឹងពេលខ្ញុំអត់ដឹងថាម៉ាមីអរគុណដល់ណាគេអងក៏មិនខ្ញុំជួយនិយាយឲ្យនេះទីកាលនេះក៏ប៉ុណ្ណាដែរបងស្រីមានញាដែរបងចាមានញាជាអញ្ញាហើយរំភើបនិយាយអត់ចេញទេតោះតសេដាក់3កដាស់អីហ៎ហើយថតសម្លេងទុកនិយាយរួមទៅដឹងហើយតើយើងនិយាយកម្មវិធីអីគាត់ថាយើងចេញមកទីនេះគាត់តែចង់ប្រាប់បងប្អូនថាតាបានងាយតែយើងកែលោមានដឹងជួយនិយាយឥឡូវអត់បាត់ដឹងអត់និយាយហ្នឹងណាខ្លាចខុសនេះឈ្មោះម៉ាមីប៉ិតប្រុសណាបងប្អូនអុកញ៉ាឆេងស្រីរតចានិយាយរួមគាត់ស័កសមហើយបងប្អូនព្រោះអីគាត់រកបានគាត់ជួយសង្គមច្រើនចាបងប្អូនណាអាពងរវល់ប៉ុណ្ណឹងនៅត្រាវនិយាយដើមគេទេណាបងប្អូននិយាយមែនចាវីដេអូបងតិចអើគាត់មិនអូយបុកតែលើថតសិនអត់ទេខ្ញុំទៅធំរួចនេះបងខ្នងបងខ្នងបានមើលនំក៏ដឹងថាឆ្នៃចេញពីខាងណាមកដែរនេះបកកែហ្មងចាំដៃទៅណាចាំបង1 2អបអសាតបានចាយ1ព្រះបរមងារអត់លឺវែងនិយាយលេងតែមែនបងខ្ញុំអត់តន់បានធ្វើអីមិនទីវាយថាអត់លឺ1 2 3និយាយមែនកែបងឯងនិយាយថាអត់លឺខ្ញុំភ័យទេណាបងបានតែមិនដឹងទេបងអត់ជប់លៀងជប់លៀងតាបងជប់លៀងបងខ្ញុំនិយាយចេះកណ្ដាស់ទៅខ្ញុំនិយាយថាទៅដល់ម្ដងអញ្ចឹងឯណាមួយអ្នកដែលគាត់បានទទួលហ្នឹងគឺគាត់ប្រេងយើងដែរក៏ប្រេងយើងដែរទៅពេលលេងប្រេងទៅយើងឆ្ងល់ថាមានរឿងអីអញ្ចឹងណាដែលសោះតែម៉ាមី2ថ្ងៃទៀតត្រូវចុះទៅធ្វើមនុស្សធម៌នៅខាងកំពង់ចាមចាស់ជរាចំនួន200គ្រួសារហើយនឹងសាសាឡាណាចំនួន200នាក់ដូចជាម្នាក់ដូចជាសភៅដូចជាកតាដូចអីយ៉ាងទៅបិចអីយ៉ាងទៅដល់ពេលទៅម៉ាមីអត់ដឹងទេស្មាតតែនិយាយកាងារដល់អញ្ចឹងទៅទៅដល់យើងមានដែរហ្នឹងអញ្ចឹងយើងលក្ខណៈថាសบายចិត្តរំភើបហើយជាដំបងក៏សូមថ្លែងអរគុណដល់ព្រះមហាក្សត្រដែលបានព្រះប្រទានគេបរមងារដល់មមីពួកអីស័កសមបំផុតដោយសារអីមមីក៏គាត់ជួយសង្គមគឺជាចំណែកមួយនៃបេះដូងមនុស្សធម៌បានទេថាលើកយកនិយាយថាយើងអួតបើត
យើងជួយនឹងឯងបានយើងបានអញ្ចឹងបើយើងអត់ជួយក៏ចាំកូនដៅគាត់ចាមិនបានឯងគាត់ឈឺគាត់ខ្វះខាតគាត់កំពុងត្រូវការគាត់កំពុងតែមានអសន្នគាត់អត់ពិតប្រកបអាហ្នឹងយើងជួយយើងអាចបានបន់ណាតែពេលខ្លះមកមីដាក់ទៅអឺម៉ែនេះណាគឺធ្វើអីសេះសេះទៅគាត់ត្រូវប្រកាសគាត់ត្រូវប្រាប់យើងថាអូខេឡើងចេះឡើងចេះថ្ងៃនេះថ្ងៃនេះអស់ប៉ានេះប៉ានេះទៅស្ងាត់ជីវិតទៅបន្ថែមទៀតទៅស្ងាត់ជីវិតចាំរកការធ្វើឲ្យយើងនឹងវាអត់បានមកវិញអញ្ចឹងណាដល់ពេលធ្វើតាមដែលយើងមានលំដាប់លំដោយយើងចូលតាមមានអីទៅយើងធ្វើទៅលក្ខណៈថាទី1យើងបានជាបុគ្គលមួយដែលនៅក្នុងសង្គមគេទទួលស្គាល់ចាដល់ពេលយើងធ្វើម្នាក់ឯងយើងធ្វើម្នាក់ឯងដល់អត់បានរៀបតាមលំដាប់លំដោយដូចគេថាយើងធ្វើអត់អត់ត្រូវអត់ទៅតែមិនដូចថាយើងអត់បានចូលតាមលំដាប់លំដោយចាចូលតាមលំដាប់លំដោយទៅគឺយើងអបអរសាទរមម្មីតាអូខេបងប្អូនអរគុណមម្មីនិយាយមានតាអរគុណអរគុណអរគុណតែបងយ៉ាស័កសមណាអរគុណតាអរគុណប្រកាណាប្រកាណាទេដែលសាទរតែមម្មីអត់និយាយនិយាយប៉ះគឺរៀនបន្តិចអញ្ចឹងសូមអរគុណទៅដល់អងគាត់កំពុងតែសប្បាយចិត្តអញ្ចឹងអត់និយាយអត់ចាញ់អួលដើមកចាឥឡូវចាំដល់ថ្ងៃកម្មវិធីធំគាត់នឹងឡើងថ្លែងសង្ឃរកថាចាហើយឥឡូវតើបងប្អូនជួបជាមួយនឹងម៉ាមីថ្ងៃហ្នឹងម៉ាមីមានកាដូឲ្យហ្វេនចាថ្ងៃហ្នឹងម៉ាមីមានកាដូឲ្យហ្វេនចាម៉ាមីម៉ាមីចុចនេះបងប្អូនឃើញទេបានម៉ូតូនៅចាថ្ងៃហ្នឹងចាបងប្អូនទាំងអស់គ្នាខ្ញុំអត់ទាន់គិតរឿងម៉ូតូចាម៉ាក់តែមួយថ្ងៃមួយ15ចុចយ៉ាអូយអូមីចុចមកវិញតិចលើមួយថ្ងៃមួយនិយាយវិថាលខាលើមួយតែមួយហោប្រោយលខាលើមួយតែមួយហោប្រោយខាតមួយថ្ងៃក៏មិនអីដែរចំណាញ់គិត10ឆ្នាំអីអីសុំអធិស្ឋានពុកម៉ែបងអស់សុំអីគាត់ទៅសុំអីសុំសុំសុំអីអីពុកអូយស្អងមិនមិនឆ្ងល់មិនស្អងទេហៅមិនបានហៅមិនមិនថាដល់ហៅវាអត់ដែរបើកមិនអត់បើកទៅហៅមកនេះថៃបើកបើកវល់មុខណាមើលរៀងតូចណាស់ម៉ាមីនិយាយវារៀងតូចតូចទៅហើយតែសំខាន់ជើងម៉ាមីស្អំបាយថ្ងៃមីក្តៅដល់ហើយឡើយលួយបាត់នេះតែស្បាយយើងវាខ្ជិចពេកយោអូតើប៉ះនេះលេងលឺសលេងបាត់ល្អទៅម៉ាំងមិញនេះតែលេងលឺសលេងចាប់ហ្មងអើកម្មវិធីធំថ្ងៃណាបងនិយាយទៅដោយសារតែថ្ងៃហ្នឹងអត់ដឹងដែរអូននៅជាប់ថតជាប់រៀបរាប់ពីផលិតផលអីទៅពេលទៅខាងដែលគាត់បានហ្នឹងគាត់ប្រែងយើងដែរគាត់ថាមកមកមានការនិយាយគ្នាអញ្ចឹងណាមានរឿងត្រូវនិយាយគ្នាយើងក៏ដឹងធ្វើអីបែរជារឿងនឹងចោះធ្វើមនុស្សសនហ្នឹងហើយមមីក៏រឿងហ្នឹងហើយតែបើរឿងហ្នឹងលេខាក៏រៀបចំហើយទាំងសម្ភារៈកាតកតាសភៅបិចអីចឹងអង្គអីហ្នឹងទៅហ្នឹងហើយសម្ភារៈក្មៃគឺគាត់បានរៀបចំគឺតាមលេខាឲ្យអស់ហើយមមីក៏ឆ្ងល់ថាហេតុអីបានជាបានជាមានការអីត្រូវនិយាយបន្តអីអញ្ចឹងទៅដល់ពេលមមីអត់ដឹងខ្លួនទេតែអញ្ចឹងកម្មវិធីធំនេះចាំមើលដល់រើសថ្ងៃហើយយើងនឹងដោយសារតែមានកូនកូនខ្លះគាត់គាត់ចង់ចូលរួមដែរគាត់ខានជួបមីយូរដែរជាពិសេសខាងបងអូនដែលគាត់កាត់ស្តុកតែម្ដងគឺគាត់និយាយទៅជួបពេលណាកម្មវិធីពេលណាគឺគាត់ទីថ្ងៃណាជួបគ្នាលើតបរៀងខ្លួនធម្មតាបងដឹងហើយថាសេដ្ឋកិច្ចរាល់ថ្ងៃគឺយើងមកមីខំប្រឹងប្រែងគឺខំប្រឹងប្រែងដល់ពេលដែលបងត្រូវចាំថាថ្ងៃហ្នឹងយើងទៅរត់ត្រីត្រឹមតែ5ចង្ហៀនទេណាយើងបានត្រីតែស្អែកយើងមិនប្រកាសថាយើងទៅ5ចង្ហៀនយើងបានត្រីទេខានស្អែកក៏យើងមិនប្រកាសថាយើងទៅ10ចង្ហៀនយើងបានត្រីដែរ
អញ្ចឹងបន្តនៃជីវិតក៏ដូចគ្នាចាបន្តនៃការខំប្រឹងប្រែងក៏ដូចគ្នាបងអូនពេលបងអូនខ្លះគាត់យល់បងថាក៏គាត់មិនយល់ក៏គាត់ស្ដាប់អត់យល់ដែរប៉ុន្តែបានអ្វីដែលបានកើតឡើងមកបានមកនេះគឺបានមកពីការខំប្រឹងប្រែងតស៊ូចាមិនមែនបានមកដោយអង្គុយសុកសុកមិនគេថាមិនបានអង្គុយសុកសុកមានងារជាអុកញ៉ាជាលោកជំទាវបងញ៉ាគេជួយចិត្តច្រើនអរគុណច្រើនអរគុណអរគុណច្រើនអរគុណអ្នកខ្លះក៏ខមមិនអីចឹងក៏ខមមិនមកវគ្គមួយថាBA ក៏ផុសBA ក៏ផុសទៅដល់ពេលគេខមមិនអីចឹងអីមកមីអត់តបតោកអីក៏មិនមែនថាមក live ដើម្បីអួតដើម្បីសញ្ញៃអីដែរបងអូនអត់គ្នាមិនមែនដើម្បីអញ្ចឹងឯងបងអូនមនុស្សយើងម្នាក់មិនមែននៅលើស្អាតស្អាតបានថ្លៃធ្នូឯណាហើយក៏មិនមែននៅលើមានណាមិនមែននៅលើមានថ្លៃធ្នូមិនមែនទេមិនមែនស្អាតថ្លៃធ្នូមិនមែនមានថ្លៃធ្នូឯងថ្លៃធ្នូមាន3ប្រភេទ4ប្រភេទមួយទៀតដូចមកមានទៅទេផុសចឹងគុណធម៌សលធម៌សជីវធម៌គោរពស្រឡាញ់ឲ្យតម្លៃអ្នកជុំវិញខ្លួនហើយនឹងស្មោះត្រង់មានតែប៉ុណ្្នឹងទៅណាក៏អត់ស្លាប់ដែរមានតែប៉ុណ្្នឹងទៅណាក៏គេទទួលដែរដៃ10ពួកមនុស្សយើងត្រូវការបំផុតគឺប្រមាណយ៉ាងហ្នឹងចាប្រមាណយ៉ាងហ្នឹងគឺត្រូវការបំផុតអរគុណសម្រាប់ការស្រឡាញ់ពីแฟนๆពុកម៉ែបងប្អូនទាំងគ្នាបើបងប្អូនខ្វះប្រមាណហ្នឹងហើយទៅណាក៏គេអត់ទទួលយកដែរចង់មានលុយកម្រិតណាក៏ដោយចង់ឋានៈកម្រិតណាក៏ដោយត្រូវតែប្រកាន់ខ្ជាប់នៅប្រមាណពាក្យហ្នឹងឲ្យជាប់ប្រកាន់ឲ្យខ្ជាប់ប្រមាណពាក្យហ្នឹងគឺល្អបំផុតបើសិនជាធ្វើបានយកប្រកាន់ខ្ជាប់ឲ្យធ្វើឲ្យបានធ្វើឲ្យបានធ្វើឲ្យបានត្រូវតែធ្វើឲ្យបាននៅតន្ទិញណាស់ដែរថាមិនមែនជាការសំដែងត្រូវតែធ្វើឲ្យបានចេញពីកៅអៅបេះដូងចាតាឥឡូវសំខាន់សញ្ញងមិញលក់មិនអីមិនហ្នឹងម៉ែនេះដាក់ប្រម៉ូសិនឲ្យបងប្អូនហើយមានកាដូជូនបងប្អូនទៀតចាដើម្បីអបអរសាទរតែបើនិយាយទៅលក់លេចំណេញហ្នឹងហងៃហ្នឹងសញ្ញងជ័យបងមាមីនិយាយក៏ប៉ុន្តែហងៃហ្នឹងលក់អត់ដាច់ចំណេញទៀតណាគឺចូលដើមតែឥឡូវយើងក៏មាត់យើងខ្មាស់ហ្វែននិយាយក៏ប៉ុន្តែសុំមកហើយតើឥឡូវម៉ែមកប្រអប់10 18មែនទេហើយបងប្អូនកាលដែលនៃហ្នឹងម៉ាដងក៏លេចនេះបាត់ប្រតឹងស្បែកមកបាត់ជ្រួញពោះធំក៏បាត់បានប្រុសក៏បាត់បានស្រីក៏បាត់បានម៉ាក់មិញម៉ាអ៊ុំអ្នកម្ដាយបាត់បានទាំងអស់ម៉ាប្រអប់តម្លៃ18235ម៉ាប្រអប់18235ដុល្លារម៉ាប្រអប់18235ដុល្លារថ្ងៃហ្នឹងអត់លក់អញ្ចឹងទេលក់មកវិញថ្ងៃហ្នឹងសុំលក់ក្នុងតម្លៃត្រឹមតែ1ប្រអប់18យក2ប្រអប់15ដុល្លារសំជូនត្រឹមតែ2ប្រអប់15ដុល្លារតែប៉ុណ្ណោះចំពោះម៉ាក់ដងឆាតទៅ20ម៉ោងចាំត្រឹមតែមកស្លឹកតំបងអត់ពេញចិត្តដល់លុយវិញចង់ឆាតទៅ20ម៉ោងចាំបាច់មុខស្អាតសសបាត់ជ្រឿងជ្រួញបាត់អាចរុយចាបាត់ខ្វែងជើងវៃបាត់សាច់អមទៀតសំឆាតទៅ20ម៉ោងបងរួនរឹងសំឆាតចូលពេកហ្មងសាច់ម៉ាធ្វើពីដងក្អូបគឺមិនមែនជាប្រភេទសាច់កណាត់ដែលបងធ្លាប់បាត់ពីមុនទេចាបាត់ត្រឹមតែមកស្លឹកទេបងកុំឃើញលក់ទូថ្លៃជូនបងដូចចែកបងប្រើតែបបាត់មកស្លឹកបងអត់ពេញចិត្តខ្ញុំឲ្យបងដោលុយវិញចាតាដងថ្ងៃហ្នឹងខ្ញុំសុំជូនបង2ប្រអប់15ដុល្លារខ្ញុំសុំជូនបងត្រឹមតែ5នាទីចាចាឲ្យលេងមានមកប្រអប់18 235 215យកអត់ចាយកបង215ដុល្លារយកអត់ឆាតលេខទូរស័ព្ទនឹងទីតាំងចូលពេកឈុតសម្រក់ចង់សាក់ណាស់អូនសាក់ទៅ3ថ្ងៃអត់ស្រក់ដូរយកលុយវិញទៅមិនខ្ចយកអត់2ប្រអប់15ដុល្លារយកអត់ចាមកសុំសម្បត្តិមកដាក់គេហើយបាញ់និយាយពីសម្រក់វិញ
ខ្ញុំក្នុងឋានៈជាអីសមត្ថភាពជាអីក៏ខ្ញុំនៅតែលក់លុយដែរបងប្អូនដើម្បីយកលុយជួយសង្គមតោះលេយប់លេថ្ងៃសរោមហ្វ្រី UV មួយទីបឈុត35បើឈុត45បានហ្វូងពីទីហ្វ្រីសម្រាប់ដាក់ជូនឈុត45ដុល្លារឈុត45ដុល្លារសម្រោអ្នកដែលតម្លាក់លើមីកាដូឈុតធំ60ដុល្លារអ្នកដែលបានកាដូយើងខ្ញុំខ្ញុំសម្រោ60ខ្ញុំសុំកាដូឈុតធំថ្ងៃនេះអបអសតមីឥឡូវយើងនិយាយពីធៀបប៉ាត់ហ្មងទៅអបអសតមីម៉ាមីសុកឲ្យកាដូឈុតធំតែសុកប៉ាត់សិនណាកាដូហ្នឹងណាបើអត់ពេញចិត្តដូរយកលុយវិញសម្រាប់1000អ្នកវឹងគេឈុតសម្រោខ្ញុំជូនបងបងចា60ដុល្លារជូនកាដូសិនមីអាយភីទៀតចាំតិចមិញយកកនេះចាបងសម្លាញ់អើយអ្នកប្រសាទហាក់ក៏វាតោចឹងឲ្យលោកហែតោតោអញ្ចឹងបងប្អូនទាំងគ្នាសម្រាប់អឺអ្នកដែលគាត់ចង់បានឈុតជាមួយនឹងឈុតសម្រោ3មុខ60ដុល្លារបាត់មុនបាត់ចុងបាត់ស្នាមអូនលេប្រមត់គេលេងនិយាយអូនគេអត់និយាយទេលេប្រមត់ឥឡូវគេអត់និយាយទេគឺគេឆាតពេញហ្មងសំខាន់ឲ្យគេលេងសួរទៅលេប្រមត់បាត់មុនអត់បាត់ចុងបាត់អីគេលេងនិយាយហើយគេលេងនិយាយឲ្យគេលេងសួរទៀតគេសួរតែមានស្តុកអត់ចម្លើយចំក្រោយតែប៉ុណ្ណឹងឯងអត់មានសួរតើសួរបាត់មុនបាត់ចុងគេអត់សួរឯងគេលេងសួរឯង3ថ្ងៃពេលចិត្តដល់ជួយវិញបងប្អូនឈុតនេះ60ដុល្លារ60ដុល្លារសេវាដាក់ជូនបើមិនស្រកសំបីតែមួយគីឡូរយៈពេលចាចា3ថ្ងៃខ្ញុំជូនលុយបងទៅវិញចាំ100ដុល្លារថ្ងៃនេះបងទិញ60ដុល្លារឈុតនេះខ្ញុំជូនបងកាដូ VIP ទៀតចាសម្រាប់អ្នកដែលគាត់កាំងកាឡូសម្រាប់អ្នកដែលគាត់ឆាតចូលផ្សេងចូលសម្រាប់ឥឡូវម៉ាមីសុំឲ្យកាឡូឈុតធំណាចាអញ្ចឹងអធិស្ឋានហាមចំណែនសុំឲ្យកាដូឈុតធំសម្រាប់ការអស់សតតាអរគុណច្រើនបងប្អូនសម្រាប់កាដូថ្ងៃនេះម៉ាមីរង្វាន់បងលៀងអត់តាន់បាននេះទេដោយសារតែខាងប្រេងហ្នឹងគេប្រេងថាត្រូវទៅបន្ទាន់ទៅបន្ទាន់ទៅពេលទៅបន្ទាន់មានរឿងអីចេះទៅក៏អត់បានឆែកសាច់អលៀងយកឈុតសម្រោបងឆាតលេខទូរស័ព្ទទីតាំងចូលផេកអត់ស្រីទាំងសេវាឲ្យទាំងកដោអត់ស្រកកណ្ដាលដល់លុយខ្ញុំនិយាយតែមកកដោថ្ងៃនេះខាតចោលកដោថ្ងៃនេះខាតចោលថ្ងៃហ្នឹងមួយថ្ងៃសុំជូនបងជាពិសេសណាត្រូវកដោគាត់ទៅសាបងកដោដែលមេអើដែលមកអឺចែកឲ្យដាក់គាត់លេខឲ្យវាយមកកំប៉ុង30ព្រីស្កាបងយក2ឈុតបងជើងឆាតចូលផេកអូកដោបងយក2ឈុតបងបានកដោ2ឈុតបងកដោពីឈុតហើយនៅនេះទៀតនៅព្រីសវ៉ាដាក់ឲ្យបងទៀតទៅខ្ទឹកទីវត្តហើយខ្ទឹមជក់វត្តហើយបងមិនស្រកបងណាតើតបីថ្ងៃបានហើយមើលទៅមានអារម្មណ៍ថាអត់ផ្លៃហើយរសជាតិអត់ពេញចិត្តកាត់របស់នៅលុយចាបងនិយាយពីការស្រកខ្ញុំមិនបាច់ចាំនិយាយបងប្អូនមើលតាមវីដេអូនឹង TikTok ខ្ញុំផលដឹងហើយហើយខ្ញុំមិនបាច់តាប់ថាខ្ញុំស្រកកឡូយមើលចកេះខ្ញុំឥឡូវហើយឥឡូវសពតនេះខ្ញុំកំពុងអត់លើកឡើងចាខ្ញុំមកលងសពតអស់លេងហើយចាចាអញ្ចឹងបងទាំងនេះសម្រាប់លេខដែលវាយមកកំពុង30ព្រីស្បាល់ស្បាយឲ្យកដោយកអត់យោបើឲ្យកដោឈុតធំមែនតែនយោអត់យោតែបើកដោពេញចិត្តយកលុយទៅវិញណាអត់ដែរមានទេបងមកកំប៉ុង30ព្រីស្បាល់ស្បាយកដោយោអត់យោហើយបើកដោដល់ពេញចិត្តយកលុយទៅវិញភ្លាមណាចាឆាតលេខទូរស័ព្ទទីតាំងចូលផេកឆាតលេខទូរស័ព្ទទីតាំងចូលផេកអើតម្លាក់លេខយ៉ាមានចោលទៀតតងទៅព្រោះមានឡាយច្រើនទូរស័ព្ទហ៎ដល់ចឹងខ្លាចចោលឆាតតាមតែ Telegram មានវិញលុយអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនណាអ្នកដែលគាត់យកឈុតអីក៏បានកដោដែរសម្រាប់ថ្ងៃនេះមិនថាលេខប្រមាន់ចាតែបើអត់ទេណាម៉ាមួយកំប៉ុងបោកអង្ម៉ាម៉ាប្រអប់18 235ថ្ងៃហ្នឹង215យកអត់215យកអត់បងអូន215ខ្ញុំបានញ៉ាំហើយស្រកពិតពិតស្រកពិតបើអត់ស្រកដល់លុយវិញ3ថ្ងៃឯងរស់ស៊ីបោកគេអត់មានទេខ្ញុំមិនដែលមានប្រវត្តិឃើញអ្នករស់ស៊ីបោកគេមានខ្ញុំអត់ឃើញទេចាខ្ញុំជាម្ចាស់ក្រុមអត់មួយខ្ញុំមិនដែលឃើញបើខ្ញុំដែរឃើញឲ្យខ្ញុំលើតាមពុះភ្លើង
មានមានប្រោរត់ចូលស្រុកមានមានប្រោទៅទន្លេគេអលីហានហើយវិញតែបើមានមួយជីវិតមានទាំងកិត្តិយសមានទាំងកេរ្តិ៍ឈ្មោះមានទាំងលុយមានទាំងទ្រព្យសម្បត្តិមានបានបានអឺរស់ស៊ីសុចរិតបាត់មានទាំងអស់តែបើរស់ស៊ីបោកគេទទួលស្គាល់មានមកប្រោទេហើយអត់លុតលេទៅវិញទីពិសេសអាមានបាយអួតគេបាយលក្ខណៈថាខ្ចីលើគេមកអួតណាចាលក្ខណៈដូចមមីអីជីឡានអី4 10គ្រឿងអីចឹងអាឡានពុកបើអីចឹងណាគេថាអូយមានស្អីក្រៅខ្នងខ្ញុំគ្មានអីក្រៅខ្នងទេខ្ញុំមិនដែរចេះនិយាយទៅមិនមែនលុយខ្ញុំញ៉ាត់អួតខ្ញុំតែងតែនិយាយថាលុយបើមិនតន់ក្នុងកប៉ាល់យើងកុំថាលុយយើងចាកុំថាលុយយើងអញ្ចឹងអ្វីដែលខ្ញុំបង្ហាញគឺលុយរបស់ខ្ញុំហើយគ្មានស្អីក្រៅខ្នងទេចាមកប្អូន8235បងប្អូនគ្នាមកអរ8235 215 sorry 215 215 215បានតែខ្ញុំបាត់ឲ្យសល់បន្តឹងស្បែកមុខអ្នកអ្នកផ្សេងគិតមិនខ្ជិលរឿងមកគេសំខាន់ខ្ញុំរត់នៅខ្ញុំធ្វើតែអំពើល្អឯងចាខ្ញុំអត់ធ្វើអំពើអាក្រក់បុលខ្ញុំធ្វើប្រហែលលេនឡាក៏យកធ្វើដែរសម្រាប់បងអូនសម្រាប់អ្នកចាំបានវិធីជាប់ពុទ្ធផងសាកដោទៀតអ្នកអត់តែថ្ងៃនេះខាតសម្រាប់ពីរឈុតថ្ងៃហ្នឹងបើយកកដោទៅឆែកគេកដោទៅចិត្តទៅលុយវិញបងជួយថាចុះផេះ